តោះបងប្អូនអរគ្នាយប់នេះគឺយើងមកតសាច់រឿងយើង បាទទៀតពាក់ព័ន្ធនឹងរឿងអបិយជំនឿថ្ងៃនេះគឺខ្ញុំលើករឿងមួយពាក់ព័ន្ធនឹងព្រាយស្រឡាញ់មនុស្សអាណាអឺគេឲ្យតែព្រាយស្រឡាញ់មនុស្សគឺមានមែនបងប្អូនអរគ្នានឹងហើយគឺខ្ញុំធ្លាប់ជួយគេដល់ផ្ទាល់ដៃដូចគ្នាអញ្ចឹងណាបងប្អូនអរគ្នាបាទជួបផ្ទាល់ហើយជួយគេទៀតសាច់រឿងដំបូងឡើយនឹងគឺមានបងអូនប្រុសម្នាក់ពេលហ្នឹងគឺកាត់បានកដាញ់ បានកដាញ់មកពីរឿងឯងគាត់នៅភ្នំពេញហ្នឹងហើយតែពីមុនមិញគាត់នៅសៀមរាបទេប៉ុន្តែគាត់យកកដាញ់ហ្នឹងយកមកពីខាងសៀមរាបខ្ញុំភ្លេចឲ្យឆឹងណាគាត់យកមកពីឪគាត់ឬក៏ពីណាទេឥឡូវយើងថាពីឪណាបាទបាទយើងថាចឹងចុះគាត់យកមកពីឪគាត់យកគេមកហ្នឹងហើយយកគេមកអញ្ចឹងណាយកគេមកនៅជាមួយហើយគាត់ហ្នឹងគឺចេះបល័យស្នេហ៍តិចតួចហើយគាត់គាត់ឡើងតែថ្ងៃសិលសូត្រចម្រើនកដាញ់ហ្នឹងហើយក៏សូត្រវត្ថុកដាញ់ហ្នឹងរសិល ហើយគាត់អត់ដឹងថាក្នុងនោះមានញៀនអ្វីនៅទេគាត់ដឹងថាអឺកដាញ់បកែគាត់យកទៅគ្រប់ណាហេកដាញ់សក់ណាណាបាទហ្នឹងហើយពេលអញ្ចឹងហើយគាត់ក៏បានយកកដាញ់នោះមកនៅជាមួយហើយអ្នកដែលនៅជាមួយគាត់រាល់ថ្ងៃនៅភ្នំពេញហ្នឹងគឺមានអឺសង្សាររបស់គាត់ហើយនឹងគាត់នៅជាមួយគ្នាអញ្ចឹងណាបាទហ្នឹងហើយនៅដេកនៅមួយគ្នាអញ្ចឹងទៅប៉ុន្តែបងប្អូនទាំងអស់គ្នាដឹងមានរឿងអ្វីកើតឡើងដែលភ្ញាក់ផ្អើលអត់ដែលអស្ចារ្យអត់អឺដែលដែលព្រឺព្រួចទេ ស្របពេលដែលកដាញ់ហ្នឹងគឺញៀនក្នុងហ្នឹងគឺមនុស្សស្រីអត់មានកៅអៅគឺស្រាតអណូលណាអឺប៉ុន្តែពួកហ្នឹងវាចង់ពាក់កៅកាឡាខ្លួនពាក់កៅពាក់កៅបានបំពេចអញ្ចឹងណាតែបើធៀបពិតវាគឺស្រាតអណូលទៅអត់មានអីទេបងប្អូនទាំងអស់គ្នាដល់ពេលដែលបរោះហ្នឹងគាត់ក៏បានយកកដាញ់ហ្នឹងមកសិទ្ធិចេះសម្លេងស្នេហ៍ពីតាពីអីតិចតួចអញ្ចឹងទៅមកចរើនកដាញ់ហ្នឹងទៅមកសូត្រដាក់កដាញ់ហ្នឹងរយប់រសិលហ្នឹងហើយដល់ពេលសុសុជទៅអាអាព្រាយដែលថានៅក្នុងញៀនកដាញ់ហ្នឹងគឺស្រឡាញ់គាត់អាស្រឡាញ់គាត់ណាតែគាត់មានប្រពន្ធមានមានគ្រួសារហើយហ្នឹងហើយមានសង្សារហើយអញ្ចឹងណាហ្នឹងហើយដឹងសារនឹងប្រពន្ធខ្ញុំភ្លេចសួរអស់សាច់អស់នោមពេលហ្នឹងហ្នឹងឲ្យជួយហ្នឹងហើយហ្នឹងហើយឥឡូវចូលទៅស្អីនឹងតទៀតដកឃ្លានតិចបាទហ្នឹងហើយដល់ពេលអញ្ចឹងហើយគេហៅប្រពន្ធគាត់ចោះហ្នឹងឲ្យប្រុសស្ដាប់បន្តិចហ្នឹងដល់ពេលអញ្ចឹងហើយព្រានហ្នឹងក៏ឡើងធ្វើទុកក៏ឡើងចូលស្ថិតនៅក្នុងខ្លួនប្រពន្ធគាត់ហ្នឹងពេលយប់ឡើង ចូលហើយគឺយំរហូតយំយំហើយគឺធ្វើទុកប្រពន្ធគាត់នឹងថប់ដុំទ្រូងរួចទៅគឺគឺគឺពិបាកដកដង្ហើមសឹងតែងឹបម្ដងម្ដងណាដល់ផុតម្ដងម្ដងហើយគាត់មិនដឹងថារោណាគេទេគាត់ក៏រោខ្ញុំឲ្យខ្ញុំជួយហើយពេលហ្នឹងខ្ញុំជួយតាមទូរស័ព្ទទៀតមិនមែនជួយនៅនៅនៅផ្ទាល់ទេបាទបើក៏បង្ហាញអស់ទៅយើងកុំឲ្យលាកលៀមនិយាយអស់ហ្មងទៅហ្នឹងហើយដល់ពេលខ្ញុំជួយទៅខ្ញុំក៏ចាប់ញៀនទៅនេះទៅខ្ញុំនិយាយទៅដូចអួតទេណាឥឡូវយើងនិយាយមកមិនមិនទៅតាមតាណាបើយើងចេះមែនធ្វើម៉េច យើងក៏ចាប់ញៀនទៅពេលនេះទៅចាប់ពឹបសួរសួរវាពឹបស្រាប់តែព្រីហ្នឹងកដាញ់ហ្នឹងឲ្យដឹងឲ្យខ្ញុំជួយដឹងឲ្យខ្ញុំចង់ជួយគឺចូលប្រពន្ធគាត់មកមកពេចចូលប្រពន្ធគាត់មកពេចភ្លាមហើយប្រពន្ធគាត់បាក់ដេកទេតែពេលដែលចូលភ្លឹបប្រពន្ធគាត់ក្រោកពីដេកមកនិយាយមកនិយាយស្រក់ខ្ញុំចេះស្រក់ខ្ញុំឡើងលៀនចង់លៀនกับភ្នែកហើយខ្ញុំខ្ញុំតែចេះគ្រូខ្ញុំតែខ្លាយរបស់អញ្ចឹងហ្នឹងហើយដល់ពេលអញ្ចឹងទៅខ្ញុំក៏សួរថានឹងឯងចង់បានអីហ្នឹងហើយទៅ ញៀនព្រានហ្នឹងក៏ចង់ថាអញចង់បានអាអាហ្នឹងអញចង់បានអាហ្នឹងចាំមិនគេចង់បានគេគេមានប្រពន្ធហើយហីកណ្ដាញហ្នឹងក៏តថាវាដែលយកអញមកខ្លួនឯងតើវាយកមកអញមកពីសៀមរាបអញមិនចង់មកតែវាយកអញមកអឺអឺដល់ពេលចឹងហើយខ្ញុំបានសួរថាណាយកគេមកមែនណាបាទបងខ្ញុំយកគិតមកមែនយកគេមកមែនហ្នឹងហើយខ្ញុំគិតថាតាមខ្លួនថែរក្សាខ្ញុំអញ្ចឹងណាហើយខ្ញុំចេះតែវត្ថុសិទ្ធិទៅមិនដឹងបល័យអីស្នេហ៍ហ្នឹងខ្ញុំក៏ថាប្រែកព្រានហ្នឹងគឺស្រឡាញ់អនឯងហើយ យប់ឡើងពេលខ្លះវានៅក្នុងខ្លួនប្រពន្ធអនឯងគឺវាអោបថើបអនឯងមិនមែនប្រពន្ធអនឯងទេនឹងប្រពន្ធអនឯងគឺអត់ដឹងខ្លួនដឹងអាដេកលក់តែប៉ុណ្្នឹងទេប្រពន្ធអនឯងប្រពន្ធអនឯងដឹងតែប៉ុណ្្នឹងអញ្ចឹងណាអ្វីផ្សេងក៏មិនសូវដឹងទេហើយធ្វើទុកឡើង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 ដល់ថ្នាក់នាងនឹងហើមភ្នែកលក្ខណៈឡាយំរហូតដល់ឡើងហើមភ្នែកហើយរុំទៅពិបាកក្នុងខ្លួនអាការៈដល់រៀងធ្ងន់ធ្ងរដែរហើយហើយខ្ញុំក៏សួរថាចាឥឡូវចេញពីក្នុងខ្លួនគេទៅខ្ញុំថាអញ្ចឹងចេញក្នុងប្រពន្ធគេឈប់នៅមួយគេទៅដល់ពេលហ្នឹងក៏បន្តថាចេះអញចេញពីវានយោអញមកណែឌឺណាចាប់ដើមឌឺខ្ញុំក៏ថាអើបើសិននឹងឯងមិនចាញ់ទេអញដុតអញដុតឥឡូវហ្នឹងស្រាប់តែគេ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 ឈប់ស្លក់ភ្នែកខ្ញុំគេគេគិតងើឡើងលើគេគិតតែហ្នឹងហើយសួរវាមើលណែព្រាហ្នឹងសួរខ្ញុំហើយសួរវាមើលហ្នឹងហើយសួរវាមើលវារឹសមីនឹងឬក៏វារឹសអញទៅខ្ញុំក៏ថាអូនឯងនិយាយមើលអានឯងយកប្រពន្ធអានឯងឬក៏យកព្រាហ្នឹងអាកូនហ្នឹងក៏និយាយថាខ្ញុំយកប្រពន្ធខ្ញុំហ្នឹងហើយអាគ្រាន់តែខ្ញុំយកប្រពន្ធខ្ញុំភ្លាមព្រាហ្នឹងគឺយំហ៊ូ យំហ៊ូយំហ៊ូហើយខ្ញុំសួរថាមិនអីនឹងអញដឹងច្បាស់នៅហ្នឹងហើយអត់មានទេយំលើសដើមយំលើសដើមខ្ញុំថាអើឥឡូវចេញទៅនឹងឯងមនុស្សនឹងខ្មោចវាមិនអាចរស់នៅជាមួយគ្នាបានទេមនុស្សនឹងព្រាយនោះហ្នឹងហើយអញ្ចឹងនឹងឯងត្រូវហ៊ានទទួលការពិតឥឡូវនេះគេអត់បានស្រឡាញ់នឹងឯងទេគេស្រឡាញ់ប្រពន្ធរបស់គេហ្នឹងហើយទៅព្រាងក៏កាន់តែយំទៀតដល់ពេលហើយសុំខ្ញុំថាអឺមុនអញចេញទៅអញសុំមួយសុំមិនស្ងោមួយហើយនឹងភូមិម្លិះអឺភូមិម្លិះអាក្រង់ផ្កាភួងគេនៅផ្កាភួងម្លិះគេវាវងវងណាអឺដល់ពេលចាស់ហើយខ្ញុំក៏ថាអឺព្រឹកនេះអញឲ្យគេសែនឲ្យចាំឲ្យអញឲ្យគេសែនឲ្យហើយអានឹងឯងឆាប់ចេញពីក្នុងខ្លួនគេហ្នឹងហើយខ្ញុំរត់ដុតដែរណាបើគេរៀងអញើតណាបើថាខ្ញុំមិនរត់ដុតក្រៀមរត់ដុតមិនមិនបានចាត់ការទេគឺរបស់ហ្នឹងអញើតអត់អញើតទេព្រោះរបស់ហ្នឹងគេមើលឃើញខ្ញុំដែរអញ្ចឹងណាហ្នឹងហើយហើយខ្ញុំចាប់ញៀនទៅដំបងអត់មានខ្លាចខ្ញុំទេស្រឡឹងខ្ញុំឲ្យចោលនេះតិចណាអេណែណែណែអត់បានទេរបស់តែយើងខ្សោយជាងវាវាធ្វើជាងបានណាអឺដល់ពេលព្រមចាញ់ហើយក៏កូនហ្នឹងគឺភ្លឹងចែកក្នុងខ្លួនកូនហ្នឹងភ្លឹងភ្លឹងហើយក្រកមកសួរប្តីថាបងឯងអត់ដេកទេអីយកប៉ុណ្្នឹងហើយណែវាអញ្ចឹងទៅទៀតប្តីគាត់ថាបងលោកគ្រូអញមើលអត់ដឹងខ្យល់អីទេនេះដឹងថាអញ្ចឹងឯងណែគាត់ថាព្រានហ្នឹងមុនអញ្ចឹងហ្នឹងចង់និយាយថាជាអញចង់កាច់កមនុស្សឲ្យងាប់អញចង់យកមនុស្សឲ្យងាប់អញ្ចឹងណាបើសិនអញមិនបានអាណាក៏អាអ្នកណាក៏មិនបានដែរណែវាអញ្ចឹងណាតែរសារតែព្រានហ្នឹងខ្លាចអំណាចរបស់ខ្ញុំផងទេបានវាព្រមចេញហើយវាក៏សុំសំណែនដូចគ្នាសុំសំណែនមានស្ងោមួយនឹងភូមិម្លេះផ្កាភួងគេណាអឺធូក3សរសៃហ្នឹងហើយដុតឲ្យគេសែននឹងគេទៅគេព្រមចេញហើយហើយខ្ញុំក៏បានអោយបកគលហ្នឹងអាកហ្នឹងរៀបចំទៅតាមស្អែកហ្នឹងខ្ញុំថាអឺចាំអញឲ្យគេរៀបចំស្អែកឲ្យណាពេលអញ្ចឹងហើយរៀបចំរួចអស់ហើយកូនហ្នឹងក៏ស្រាប់តែបាត់លេងឈ្ងន់ក្បាលមកលេងឈឺទុកកូនស្រីនឹងទៀតហើយគេក៏នៅបានសុខធម្មតាវិញអញ្ចឹងណាប៉ុន្តែខ្ញុំថាអឺបើថាកដាញ់ហ្នឹងមិនដឹងយកទៅដាក់ណាទេយកទៅផ្ញើដើមឈើក៏បានឬក៏យកទៅឲ្យគេអ្នកស្នាគេចង់កាន់គេកាន់ក៏បានដែរទៅប្អូនហ្នឹងក៏រងថាយកទៅចងនៅវត្តឬក៏យកទៅដាក់ដើមឈើហើយប៉ុន្តែក៏ឃើញមានគ្រូមួយទៀតគេសុំនឹងគ្រូមួយទៀតគេសុំគេសុំទៅគិតក៏ឲ្យគ្រូនឹងតទៅមិនដឹងថាកដាញ់រងៃដឹងគេធ្វើបាបគេវាយគេចង់អីមិនដឹងមិនទេរងៃនេះអញ្ចឹងរឿងហ្នឹងមានតែប៉ុណ្្នឹងឯងបងប្អូនអរគ្នាចប់ហើយណាអរគុណច្រើនបងប្អូនអរគ្នាសម្រាប់ការស្ដាប់ហ្នឹងហើយ ពួកព្រាយភាសាក៏វាចេះស្រឡាញ់ប្តីគេដែរណា អរគុណច្រើន។